គោលការណ៍4ចំណុចសម្រាប់ franchise ដែលធ្វើឲ្យយីហោលុបដាច់បានច្រើននិងល្បីងំសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទវិលមកជួបលោកអ្នកជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូថ្មីមួយនេះយើងនឹងបដល់ជួបលោកអ្នកនៅគោលការណ៍4ចំណុចបាទធំធំដែលជួយឲ្យយីហោរបស់លោកអ្នកនឹងលុបដាច់បានច្រើនហើយល្បីបានយូរទៀតចំណុចទី1ខ្ញុំបាទសូមជម្រាបជូនតែម្ដងគឺកសាងទំនុកចិត្តមុនយកលុយពីភ្ញៀវពីអ្នកទិញសិទ្ធិអាជីវកម្មរបស់អ្នកកសាងទំនុកចិត្តយ៉ាងម៉េចគឺតាមរយៈបាទការលក់របស់អ្នកគឺលក់ទៅមិនយកលុយចំណេញតតែសោះនៅពេលដែលចុះកុងត្រាដំបូងមិនមែនមិនយកលុយថ្លៃសម្ភារៈទេប៉ុន្តែមិនយកលុយចំណេញមានន័យថាលោកអ្នកយកតែថ្លៃចាយវាលើសម្ភារៈថ្លៃរៀបចំអីផ្សេងផ្សេងអញ្ចឹងមានន័យថាលោកអ្នកយកចំណេញនៅពេលក្រោយនៅពេលដែលអាជីវកម្មរបស់អតិថិជនរបស់លោកអ្នកហ្នឹងគាត់ដើរហើយនៅពេលដែលគាត់ទទួលបានចំណេញហើយបាទនេះគឺជាចំណុចទី1សំខាន់ដែលធ្វើឲ្យយីហោរបស់លោកអ្នកហ្នឹងពង្រីកបានទៅជាបន្តបន្ទាប់ចំណុចទី2គឺធ្វើឲ្យអ្នកទិញសិទ្ធិរបស់លោកអ្នកហ្នឹងមានអារម្មណ៍ថាលោកអ្នកចំណេញតិចបាទតែបានផលច្រើនសម្រាប់គាត់បង្កើនប្រាក់ចំណូលបានច្រើននេះគឺជាចំណុចដែលធ្វើឲ្យគាត់នឹងទៅបាទផ្សព្វផ្សាយបន្ថែមទៀតថាយីហោរបស់លោកអ្នកមានការយកប្រាក់ចំណេញតិចហើយធ្វើឲ្យខ្លួនគាត់នឹងមានចំណូលកាន់តែច្រើនឡើងអញ្ចឹងទេការដែលគាត់ផ្សព្វផ្សាយនេះនឹងធ្វើឲ្យយីហោរបស់លោកអ្នកលឿនជាងការផ្សព្វផ្សាយតាមរបៀបផ្សេងផ្សេងទៀតពូតពីមាត់មួយទៅមាត់មួយនោះគឺបារហាសរហ័សមែនទែនហើយមានប្រសិទ្ធភាពខ្លាំងមែនទែនសម្រាប់ចំណុចទី3លោកអ្នកគឺធ្វើយ៉ាងម៉េចឲ្យអាជីវកម្មហ្នឹងតតែខំទាំងអស់គ្នាទៅបានឬក៏ជាគោលការណ៍មួយសម្រាប់យីហោរបស់អ្នកថារាល់អ្នកដែលគាត់ទិញទៅហ្នឹងគឺធ្វើម៉េចខំដើម្បីឲ្យបានលក់ដាច់ដើម្បីឲ្យភ្ញៀវសប្បាយចិត្តតែពេលហ្នឹងគឺយីហោហ្នឹងគឺ grow លឿនណាស់បាទគឺរីកចម្រើនទៅលឿនណាស់បើសិនជាគ្មានចំណុចនេះទេនោះចេះថាថយទៅភ្ញៀវនឹងងាករកសំឡឹងមើលយីហោផ្សេងហីបើសិនជាម្ចាស់សាខានីមួយៗហ្នឹងអត់ខំប្រឹងធ្វើបើហីទៅក៏ខ្សោយទៅយីហោហ្នឹងហើយចំណុចចុងក្រោយគឺត្រូវប្រើបាទ model អាជីវកម្មដែលចុងក្រោយបងអស់ថ្មីជាងគេបាទដែលធ្វើឲ្យអតិថិជនបាទគាត់ងាយស្រួលជាងគេអញ្ចឹងនៅពេលដែលគាត់ចង់ធ្វើអីមួយគាត់ទៅយីហោហ្នឹងមុនគេដោយសារអីគឺគាត់មានទំនុកចិត្តគាត់បាទចំណេញពេលវេលាបាទគាត់មិនសូវជាបាទស្មុគស្មាញពេលចូលទៅដល់កន្លែងហ្នឹងនេះហើយជាហើយចំណុចទាំង4ដែលលោកអ្នកគួរយកទៅប្រើនៅពេលបង្កើត franchise ថ្មីហើយចង់បង្កើតលក់អរគុណបើសិនជាលោកអ្នកមានចម្ងល់អីបន្ថែមទៀតលោកអ្នកអាចអ្នកដំណងមកលេខខ្ញុំមកផ្ទាល់ដែលមាននៅលើរូបភាពវីដេអូនេះបាទអរគុណជួបលោកអ្នកនៅវីដេអូក្រោយ